まだこの、チップルクショマーソーソブレスワコンガフリアムイマーマーアコンリキチューバッチンカーボクショマーフトワンルームチムイネクロンナライプレミーポンナイアコンアコンチンポーセクフィブロンアヘナアコンジャンアコンアコンអរគុណច្រើនហើយក៏សូមមេត្តាកាន់តែអភ័យទោសដោយសារគឺថាបញ្ហាឆាតដូច្នេះលោកខ្ញុំបាទទាំងអស់គ្នាគឺថាមិនហ៊ានគឺថាគ្រាន់តែរកការមុខដោយសារមានការខ្លាចផង
ដូច្នេះរកកំហុសឆ្គងរបស់ក្រុមតារាតោមិងរៃមាសក៏សូមមេត្តាខន្តីអភ័យទោសចំពោះបងប្អូនទាំងអស់គ្នាហើយសង្ឃឹមថាជួបគ្នានៅថ្ងៃចុះឆ្នាំចិនម្ដងទៀតជួយចិត្តតារាតោមិងរៃមាសទេ